ទី3បានចូលឆ្នាំទៅពេលនៅថ្ងៃព្រះសង្ឃដែលនៅលោកវត្តកម្មការវត្តបានរៀបចំសម្ដែងមកព្រះសង្ឃសម្ដែងផងបានសេចក្ដីស្នាឲ្យជួបទៅក្រោយលោកទេសនាយប់នេះទាំងអង្គតែការទេសនាទាំងអង្គនេះមិនមែនទេរបស់អង្គចប់អង្គនេះទេបន្តក្នុងទីនេះគឺក៏អង្គអាថាវិសុទ្ធិគឺការសួរឬហៅថាសង្កេតព្រោះការទេសនាទាំងអង្គមានតាមការពីចំណងដើមជាប្រភេទនៃផ្នែកលើគឺថានៃពុទ្ធសាសនាមានទាំង5អង្គការព្រះសម្មាសម្ពុទ្ធព្រះអង្គต้องចូលព្រះនិព្វានដោយមកបានយូរមានព្រះពុទ្ធសង្ឃដែលបាននិយាយសពព្រោះទៅព្រះអាកាសបភេលោកពីនឹងមើលទៅថាមានកោតក្រោមនៅព្រះវិន័យព្រះសូត្រព្រះអភិធម្មទេព្រះពុទ្ធសាសនាអាចឡើងថាទេក៏ប្រាប់មកព្រះសាបានខែគូមកហើយទៅព្រះអភិធម្មទេនោះបានប្រមូលព្រះអារម្មណ៍ទាំងអស់បាន4គួយ99អង្គលោកព្រះអង្គទៀតគឺព្រះអរហន្តដែរការនោះព្រះអង្គខំជាជាដើម្បីបដិបត្តិខំពីព្រះអង្គជាព្រះអង្គទី5ព្រះអង្គក៏បានសម្រេចជាព្រះអង្គគឺការព្រះអង្គហើយចូលមកកាន់អាសនៈព្រះភិក្ខុសង្ឃទាំងអស់សត្វមិនបានថាព្រះអង្គសម្រេចតាមការធ្វើស្មោះឡើងចង់មកកាន់អាសនៈព្រះអង្គបានថានឹងខំកម្រួលនៃព្រះអង្គបានតាខែប្រជុំហើយព្រះអង្គក្រេតនៃឡើងចង់អាសនៈក៏តាមព្រះទៅបានធ្វើសង្កេតនាមបីចង់គ្រងនៅព្រះនៃព្រះសូរព្រះអង្គហើយថ្ងៃនេះក៏មានព្រះអង្គសម្ដែងអំពីព្រះនៃព្រះសូរព្រះអង្គហើយអង្គខ្ញុំទាំងបីអង្គនេះមិនមានថាបើអង្គនេះតាំងជួនឯងថាជាព្រះអាកាសបភេព្រះអរហន្តទេព្រះអង្គទេតែក្នុងនេះប្រថាសង្ឃជាសង្ឃសម្បត្តិសង្ឃអាចណាបានពុទ្ធជាអានិសង្ឃឬព្រះអរហន្តទេក៏ប៉ុន្តែក៏ជាសង្ឃសម្បត្តិប្រថាយើងយំមានព្រះសម្បត្តិទេព្រះអរហន្តទេព្រះអរហន្តទេទីអត់ទៅគុំអល់លោកបានចងក្រងជាព្រះនៃព្រះសូរនិងព្រះអរហន្តដើម្បីឲ្យយើងសិក្សានៅក្នុងក្រោយនេះខែព្រោះចំណុចហើយខ្ញុំប្រកាសថាតាំងខ្លួនឯងថាជាព្រះអាកាសបភេតែអង្គគង់ខាងស្ដាំដៃជាព្រះមហាឧបបិយអង្គគង់ខាងវិញដៃជាព្រះអនន្តតែតាំងហើយយល់ព្រមក៏យល់ព្រមនឹងថាហើយក៏មកអាសនៈហើយបានស្ដីថាយល់ព្រមហើយទៅហើយក៏មកអាសនៈនេះហើយទៅដល់ហើយពេលវេលាយើងមិនអោយមានយឺតយ៉ាវក៏សូមព្រះអាកាសមហាឧបរិយអ្នកជួយតាំងអ្នកមូលតសផលโมตัสสะภะคะวะโตนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโต
โดยสิ่งใดกรบโดยการตั้งวัดในมัสการแม่พุทธรัตนจิตาริกส้มและกลคือเชียสิ่งใดส้มสิ่งใดจำเราโจรการแม่นำอารมณ์เนี่ยสัพพะแต่ลายแต่การเจอโจรมองนำไปสตั๊กพระประธานเทศนาของการเรียนและรีบทำไงวันโจรชนะไอ้นี่ส่งไปบ้านสิ่งใดส้มสิ่งใดจำเราตรงไปวิเดียของไปอารักการอาใน สาธุต่อไปนี้ต่อไปทางหลวงพ่อใต้เชิญพระกรรมการตัวดูตัวเราโตสักแต่ออกเราจะเอาสำเราออกอยู่แต่ประเทศเราตัวเป็นงานตัวงานคือยุ่งส่งออกเรียนยุ่งยืนอยู่โดยทางปีวันนักส่งออกเรียนปกติกายสอบในสังฆะส่งออกสังฆะสายจักรตัวเองยาก็แต่ตัวเขาเนี่ยออกเรียนกำลังกายเป็นกำลังสิ่งที่ประมาณตัวเป็นมาตัวประการที่เวททับตัวจุฬาการตัดตอนปูนทางในประสาทธรรมนาการมาคนเป็นอ้อออกโลเป็นปฏิบัติสัตว์แต่ลายมาปูในรีบในรีบตรงนี้อาคารตัวพ่อไทยปูมองทางประการงานสาวเยี่ยมโซตัดปูพาเยียแบบหางตะบัดที่โซไปจบตัวตรงนี้แผ่นหางตัวนี้แผ่นหางตัวนี้จะเน้นเจจังพออาขันในอย่างสตอปนี้ลงเป็นนี้แผ่นหางตัวนี้ตัวเดียวเกี่ยวเนี่ยสไลด์โปรแกรมอยู่ในนึงแผ่นโซ่แผ่นหางตัวนี้เนี่ยคือเราบรรจุทำเยินนี้เบียร์เต็มตัวในกองกำลังแบบนี้ไอ้ตีค่ายเต็มตัวตอนคอยอย่างตัวแบบขาอะไรช่วยใช้ของเรื่องของเย็นมาพอสักบางพอของเนี่ยความเตะบาพัดแพร่ทางกัสปะได้แม่อายุให้เอาลงแม่พัฒนาสัตว์ต่างหลายบางมือหายโซเชียลเรียนเมียจานในแพร่มหากัสปะกับบางต่อสู้ยังประจันตาตาเพียงทาหักบังตัวทันเต็มแบบจากเต็มทองเอาแรงหินได้หินได้หรือออกแค่เต็มทองลอยแค่อย่างนั้นเอาลงแม่สับเราแต่ลายเอาลงแนวเกียรติกั้นเอาพระพุทธศาสนาห้ามหลายโจรจันของการโทษมันโทษกระสอบโทษเตียนแต่ในหายมันจะเป็นโทษเตียนโทษมันกระสอบเอาไปอย่างไว้เจอแต่เป็นการสามารถเตียนสั่งคือสั่งปรางคือเกียรติได้จะสั่งแต่ในหายนอกมันโจรนั้นที่ให้ต่อเป็นการแต่ตรงนอกเป็นอยู่ในไหนคือเป็นการแต่ตรงนอกหนองการสมาร์ทเตียนสั่งในการmai tiền nó phải xong hiện nào ấy sau cái nghiên cứu phân đặc là sản phẩm lái các bạn đang nghiên cứu đang sự công công nghệ hai pro thang ở mai cái nghiên cứu phân đặc là sản phẩm lái để tức để mà tiền vì đẹp để chụp cuốn cứ để trả sắc cứ sản phẩm hay sản phẩm nó chẳng là họ một em là bạn mà tiền để người hai vì mỗi cứ ba na thì ba tá còn oi sản phẩm cao xanh là cái chỉ mìnhปีอัตเดียเทียนนี้มันออยยืนการโยกรอบสัมปัตกับมองแอนสิ่งที่ใบการในสุนัขชาจาระมันออยยืนเซ็ตข้อของการที่ก้วนบูซาเวียนเดียมันออยยืนโบเปียกหลอกที่ปรันคือโสราไม่ระยะมันออยยืนโมกน้ำเครื่องโสราเป็นอะไรเป็นเครื่องสมองจีอันแทนในหายเป็นอะไรยังห้ามแต่ไม่ยังสามารถเป็นสัมปรางที่ให้โอชัยท้ายครูเยอะหรือไม่เนี่ยห้ามแต่ในการก่อนสัมเป็นโลหะยังเป็นการประเด็นจากการรับผสมของบานแม้การแต่ตัวเราเป็นอะไรเราพวกกระซับในสมุนโลกสวายเทียบกับบานยังแม้การแต่ในบานผสมสมฟองอังสโตรไปถึงกับซาจูนอนเย็นออกมาเยอะกับบานพลาบานผสมจ้าน้อยแต่สายครูเยอะแม้การสามารถเรียนซาลูนทั้งคนยังเป็นซาบอดซาเดินเย็นกับคือพอเราเย็นจะตามแต่เป็นแจ้งทางต่อการปรโลกต่อการปรโลกไทย
จุดทำเยอะยืนโยงเป็นข่าวเอาประเกณฑ์องประคุซองสั่งให้ยืนตรงแต่เว้เอกหันออยประสอบประเกณฑ์องประสอบเติมประสอบตะกุนเราเกณฑ์ต้องเป็นก่อสัตว์ดีไทยเวดีไทยกีเต็มตัวตะบองแบบนี้ตะวันอีวันของไอ้กล้วยรถทุกของไอ้กล้วยแต่ยืนโยกเอาไปประเกณฑ์ประสอบให้เป็นต่อมาประเกณฑ์ประสอบประจับโยกบ่อยทุกจับโยกเราแบบทุกลุกหนึ่งมันซ้อมเข้าเปลี่ยนเลยให้คนเขาก็ยืนทุนแบบของกล้วยยืนในแต่ประเกณฑ์ยืนปีอาจิตาวิสัยยืนเอกทุนกับเราแบบนี้ให้ปีนี้ตัวเจียแบบขาของไอ้ชอยถ้าปีนี้เอกทุนกับเราจะจัดสรรประออกจอมครุเราสังปรางสังไปสังก็สังเกียวผิดสังปรางสังรับยืนตัวบอยสังอันจิตาสังปรางยืนเกียวประคำอะไรบันทอยรายสังไปบันจิตาการบอลสังไปลอยตรงอัดเตียนสังก็บุญจะทำในกองบุญน้องเนี่ยสังก็สังเกียวผิดตัวผิดตัวทุกกองเป็นกองสังสังปรางแต่เป็นสุดขังสามไรน้องมาที่เกี่ยวเป็นสุดก็ขังเทรนไหนนี่ก็เกี่ยวขังขังเปรตรูเป็นการเป็นขัดทอหาทำในเราไปซ้อมเลยตัวหอยซัดสองไงดีแค่เหมือนเราใช้ออกที่เราประกาศงานต่อต้องเตี้ยต่อส่วนตัวเปรตทับผมได้ปีเปี้ยถามกระบุในนั้นแปลงทำเป็นโซ่ผู้บริหารช่วยโอยินมาตามจดออกคอนเทมาพัดแปรหากสภาพแปรหากสภาพกับการดาวสวงเทียนท้ายทางแปรบีในปลายท้าอย่างไรแปรบีในโลกปลายทางข้อตูนแมนผู้ซ้ำอ่อยแมนสัตนับระเบียบเพียบร้อยออกหรือก่อเยือนเพียบโลเจียฉบับโลเจียเย็บโยมบางตันลายฉบับน้ำนมนาจากเพียงแต่ขับร้อนนะได้ก่อแมนฉบับผมก็เลยนะเนี่ยกล้วยทั่วเขาปัจจุบันนั่นเราเงินการดับตุ้มนั่นบางปีชนะใดชนะหรือบ่ประมาณใช้ชนะกี่ดาวนั่นเหตุการณ์ใดแม่ประพฤติเขานมอาณาจักรคือประพฤติเขานมของขับรองจำได้ฉบับนมประพฤติศาสนาก็เป็นฉบับใดฉบับนมประพฤติศาสนาคือบ้านเราบินได้ดีไอบ้านเราบินได้ดีไอให้บินได้เป็นทางบินในนี่ลบเพียงโดยเจียงตอนเพียงโดยเจียงแซ่แห่งมันผ่านลงตัวเพียงโดยเจียงตอนเตอของลุงแห่งพวกนักพระพุทธศาสนาเมื่อผิดคู่แม่สามเณรแต่ในหายผิดคู่แต่สามเณรชอบได้จิตผิดจอมเป็นหน้าผิดคู่จอมนั้นต่อการประพฤติเขาต่อยกายโดยวิจารโดยจัดหลักจังใดแต่ในหายเป็นหน้าต่อสักษาเอาสิทธาก็สิทธาเราแปลสิทธาเราในเรื่องโต๊ะต่อการเป็นการคลายเราคลายเราแทนโต๊ะคลายเราเขามาทำวินัยเขามาทำแบบว่าแต่บ้านเราแต่งานนั้นต่อบ้านเราแบบเพลินอำเภอแต่เราในขณะเราเพียงโดยจะตอนสำหรับเอาเยินตาตอนแรกของเราเราสำหรับแกตูเมนในแปลสมาสามคนหรือก่อลบเพียงโดยเจียงไส้สำหรับจอมกาเสียงเชนเพียงอย่างวินเทียบโดยเจียงไส้สำหรับแต่จัดลงเยอะในผู้แทนสำเร็จของชนเขาออกเพิ่มตามเสียงเชนงานการยังวิจารณ์แต่จัดอย่างไรแทนให้น้องประกาศนาอัตราบางการตัดได้สองโปรแกรมสองแปรหากสภาพประยุทธ์ของปิ้งตัดมาต่อสองโปรแกรมในออยเย็นโยมพัฒนอสังกัดไลน์ออยสตาร์สตับพอโซเตียนเรียสาธุประเด็นเป็นการอะไรเนี่ยต่อสายอย่างพบไปปีตัดเป็นปีแปดสมัยนู้นยืนใช้แบบเข้าไปช่วยทำให้ได้แปดอันภาพสำหรับจุดครูเรียนพูดหรือเฉพาะต่อเราเรียนเรายิบเรียนถูกโปรธาเนี่ยพูดได้ถูกเรียนเราได้ยินมาสักแต่จริงเอาปีตะโกนเสียงเสียงถ้าเอาจริงเอาปีตะโกนเนี่ยเรียนถ้าnó chính của bí thư này cỏ là tàu chính của bí thư này các
ជាដើមហើយចូលមកពុះខ្លះទៅនៅផ្ទះរកទៅរកូនមិនស្ដាប់ក៏បែកអូជាលោកជាតាហើយអរគុណយកមកជួបក្នុងគាត់បើមានប្រវត្តិទេព្រះសង្ឃមានការចរាចរណ៍ឡើងហើយពុទ្ធមកហើយព្រះសម្មាសម្ពុទ្ធព្រះអង្គប្រងចោលគ្រូប្រវត្តិលើសម្រាប់ព្រះភិក្ខុសង្ឃសម្រាប់ឲ្យនៅរួមគ្នាសន្តិគ្នាឲ្យមានរបៀបរៀបរយតែវិន័យរបស់ព្រះបរិស័ទនេះយើងតែមានថាថាសិក្ខាបទឬកម្មបទសិក្ខាបទនោះយើងមានសិក្សាសិទ្ធិសម្រាប់យើងជាប្រវត្តិរបស់ក្រហមដែលជាតាឬហៅថាកម្មបទសម្រាប់យើងសិក្សាយើងបប្រតិបត្តិឲ្យស្របស្របជាពុទ្ធបរិស័ទឃើញចិត្តថាព្រះអគុណមិនឆ្លើយយ៉ាងអត់ពីនៃព្រះវិន័យព្រះវិន័យនោះនៅក្នុងខាងខាក្នុងសិភៅយើងមានពីភាគ1រហូតដល់ភាគ8ណាព្រះវិន័យមាន20ច្បាប់ត្រូវទេតាអាចារ្យដែលព្រះវិន័យក្នុងព្រះវិន័យមាន20ច្បាប់ហើយព្រះមហាក្សត្រទេអស់ពីចិត្តទៀតតសួរតទៅទៀតអំពីនៃព្រះសូត្រពាក្យថាព្រះសូត្រនោះប្រែថាម៉េចសូត្រព្រះថាឧបនិស្សមកស្រាយឲ្យនិយាយថាប្រព័ន្ធសាស្ត្រយល់ផងសូត្រព្រះថាឧបនិស្សព្រះមហាកាសបៈអស់លោកអ្នកក៏បានស្ដាប់ហើយព្រះមហាកាសបៈក៏បានតបសួរថាព្រះសូត្រប្រែថាយ៉ាងម៉េចព្រះសូត្រនេះញាតិញោមពុទ្ធបរិស័ទទាំងឡាយនៅក្នុងព្រះពុទ្ធសាសនាខដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងនោះមានទី1គឺព្រះវិន័យទី2គឺព្រះសូត្រទី3គឺព្រះអភិធម្មព្រះវិន័យដែលជាធម៌សម្រាប់ទូលមានព្រះបដៅអ្នកក្នុងភិក្ខុសាមណេរដែលនៅក្នុងព្រះពុទ្ធសាសនាមិនឲ្យធ្វើអំពើអាក្រក់ផ្សេងចំណែកព្រះសូត្រវិញព្រះសូត្រនេះព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងធម៌ដែលដឹកនាំមនុស្សពុទ្ធបរិស័ទទាំងឡាយក្នុងលោកយើងឲ្យធ្វើបុណ្យធ្វើកុសលធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងដែលបង្ហាញភ្លឺនៅអាទិសង្ឃបុណ្យកុសលដែលបុគ្គលដែលបាននិយាយតែធ្វើរួចហើយដែលមានរឿងជាគោលជាអតីតថាដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងនៅក្នុងព្រះសូត្រហើយក្នុងក្រោយមកក៏បានចែកចេញព្រះប្រាជ្ញក៏បានហៅថាមានរឿងនៅក្នុងគម្ពីរធម្មបទដែលព្រះសង្ឃដែលលោកប្រែលោកប្រយោគនឹងលោកសិក្សាបាលីលោកប្រែនឹងក៏សុទ្ធតែជាធម៌ដែលដឹកនាំពុទ្ធបរិស័ទលោកឲ្យធ្វើបុណ្យធ្វើកុសលក៏ជាធម៌ដែលលោកសម្ដែងគឺយកចេញអំពីគោលគឺធម៌ព្រះសូត្រនេះឯងចំណែកហើយនេះហើយញាតិញោមពុទ្ធបរិស័ទបានយល់ហើយព្រះសូត្រនេះគឺជាធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់បង្ហាញអំពីនោះអានិសង្សដែលបុគ្គលដែលបានធ្វើបុណ្យហើយនេះមានអានិសង្សបណ្ណាតកោក្នុងឋានទេវលោកឋានសួគ៌ថាទេវលោកទេវតាកើតជាព្រះអន្តឬក៏កើតជាសោយសុខនៅសម្បត្តិទុកនឹងប្រសពយ៉ាងណាសេចក្តីសុខយ៉ាងណាចំណែកតែបុគ្គលដែលធ្វើបាបនោះមិនមែនហៅថាមែនទទួលទុកទោសតរតកម្មក្នុងរកកម្មវិជ័យទាំងយប់ទាំងថ្ងៃឬក៏កើតក្នុងអបាយភូមិណាមួយនឹងវាមានសេចក្តីទុកលំបាកយ៉ាងណាឲ្យយើងយល់ច្បាស់យ៉ាងនេះហើយគឺមនុស្សលោកយើងមានការញាក់ខ្លួនមានថាមនុស្សលោកយើងមានការយល់ថាបើយើងធ្វើបាបមិនមែនសោកទុកទោសលំបាកទាំងយប់ទាំងថ្ងៃបើសិនជាយើងធ្វើបុណ្យធ្វើកុសលណាប្រមែកតកតក្នុងឋានសួគ៌ទេវលោកសោក្នុងសម្បត្តិទុកមានសេចក្តីសុខជាយូរអង្វែងដូចជាសពថ្ងៃនេះញាតិញោមពុទ្ធបរិស័ទទាំងឡាយបានអញ្ជើញចូលមកដើម្បីស្ដាប់នៅព្រះធម៌ទេសនា
ដូចជាអស់លោកអ្នកដែលបានអញ្ជើញចូលមកដើម្បីបំពេញជាមហាកុសលផ្សេងក្នុងវត្តសម្ដងនេះដើម្បីជាបញ្ញានិធិជាគោលវត្តរបស់យើងដែលបានហៅថាជាអានិសង្សគូថាយើងចែកខាងបានអត់រលកហើយយើងរមែងការក្នុងទេវលោកថាសុខសួរសោនៅសម្បត្តិទុកតាមកំណត់របស់យើងប្រាថ្នាយ៉ាងមិនខានហើយក្នុងព្រះករុណាធម៌ភាពសូមសម្ដែងតែប្រដេកប្រដេកសេចក្តីខ្វះគ្រប់ណាស់ណាក៏សូមព្រះអង្គអាសបាជួយពីបំពេញដើម្បីឲ្យញាតិញោមបានយកប្រកសូមទានជ្រាសាធុប្រតិហើយព្រះអង្គឲ្យអ្នកបានឆ្លើយអំពីក្រសួងព្រះចន្ទបានយល់ថាអក្សរធម្មសូត្រសូមដឹកនាំឲ្យយើងស្គាល់បន្តស្គាល់បានដឹកនាំយើងធ្វើតហើយពីនេះទៅខ្ញុំប្រកាសថាក៏តោះចាក់ទៀតក៏ចង់ស្វែងរកអំពីលេខាអង្គពូជសាស្ត្រស្រោទឹកមកកតើមានតែទួងទេទៅក្នុងប្រសូតទេប្រសូតក្នុងតែទួងនៅក្នុងអនិសង្សមានតែទួងក្នុងប្រសូតទេគឺមានតែទួងក្នុងព្រះថារបស់ជួយពង្រឹងកលកលសាស្ត្រនៅប្រចាំណាបានពលផងផនគេបបព្រះមហាកាសបៈមានអាយុបានលឺហើយសូសៀងសម្លៀងពវាចានៃព្រះមហាកាសបៈព្រះមហាកាសបៈក៏បានសួរថាអត់ភូនក្នុងសាច់អត់មានការពិធីស្រង់ទឹកព្រះមានតែតនៅក្នុងប្រសូតដែរទេហេតុនេះហើយខ្ញុំព្រះកណ្ដាលអាភិក៏សូមឆ្លើយថាគាត់ពូនក្នុងសាច់ស្ដីគាត់សង់ទឹកព្រះស្ដីគឺមានផល្លាអានិសង្សច្រើនណាស់ពេលណាគាត់តែធុយើងធ្វើហើយមានផល្លាអានិសង្សគឺវាហៅថាស្ថិតនៅក្នុងធម៌ប្រសូតទាំងអស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយហើយនៃមួយទៀតគាត់ពូនក្នុងសាច់ឬក៏គាត់ស្រង់ទឹកព្រះនេះមានផល្លាអានិសង្សច្រើនណាស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយនៅក្នុងគម្ពីរធម្មពតមួយលើដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថាអ្នកដែលមានការស្រង់ទឹកប្រាំងស្រង់ទឹកជួនគ្រូពជាញាចាមានការបេការលោកតាលោកយាយអ្នកមានគុណរបស់យើងហើយពេលដែលស្លាប់ទៅរមែងទៅកាន់ស្ថានទេវលោកសោយនៅសម្បត្តិទុកអស់ការជាយូរមានបរិវារច្រើនបើសិនជាយើងមកជាមនុស្សលោកយើងវិញក៏រមែងអាចជាស្ដេចអវត្តមានទ្រព្យសម្បត្តិច្រើនមកទ្រព្យសម្បត្តិច្រើនមានកម្លាំងច្រើនហើយនេះឲ្យអំណាចផល្លាដែលសងមានការដោយអាស្រ័យយើងមានការស្រោបទឹកប្រាក់ឲ្យទទួលអត់តែមានគុណទៅរកមានការបេការគ្រូជាយាចាជាដើមហើយในមួយទៀតអំពីអានិសង្សនៃការគុណក្នុងសាច់នេះក៏មានផល្លាអានិសង្សច្រើនជាអនេករបស់ដែរយើងយកពុទ្ធរបស់សត្វទាំងឡាយហេតុនេះហើយក្នុងកម្មបន្ទូឆ្នាំមួយឆ្នាំក៏ដល់ទៅញាតិញោមពុទ្ធបរិស័ទទាំងឡាយដែលបានអញ្ជើញចូលមកអ្នកដែលមានការពេញនៅកសលមានការចេញនៅជាវនៅក្នុងសាច់ឬក៏យើងមានញាតិញោមបានមានការពេញកសលនៅក្នុងបាត់ក្នុងសាច់ដែលហៅថាញាតិដែលក្នុងសាច់វត្តសម្រាប់យើងញាតិញោមពុទ្ធបរិស័ទទាំងឡាយគឺនៅមុខខាងមុខព្រះពុទ្ធបដិមាហ្នឹងញាតិញោមដែលមានការលើកជាយាភេទថាពេញជាមហាកុសលនោះក៏ឈ្មោះថាញាតិញោមបានចូលរួមនៅអានិសង្សក្នុងសាច់ញាតិញោមមានផល្លាអានិសង្សអំពីក្នុងសាច់នេះដែរក៏អាស្រ័យថាក្នុងសាច់នេះលោកអធិដ្ឋានជាចូលឡាមរិជាដីនៅខាងព្រះទេវលោកខាងទេវតាឯនោះហើយនេះហើយជាហៅថាក្នុងសាច់នេះជាគ្រឿងហៅថាប្រៀបធៀបទៅម្ដងប៉ុន្តែលោកជាអធិដ្ឋានយើងអធិដ្ឋានលើកដល់គុណនៅចូលឡាមរិជាដីដែលកន្លែងដែលសម្គាល់នៃព្រះកេសានៃព្រះសម្មាសម្ពុទ្ធឯនោះយើងនឹងគុណយ៉ាងណាទើបមានផល្លាសង្ច្រើនព្រះអសង្ឃនោះច្រើនណាស់បើសំដែងមកក៏មានការវែងឆ្ងាយណាស់ប៉ុន្តែក្នុងទីនេះព្រះមហាក្សត្រក៏បានសួរថាមានការកាត់អងហើយឆ្លើយឆ្លើយអាកសង្ឃប៉ុណ្ណឹងថាសំប្រពណាសូមព្រះមហាក្សត្រជួយបំពេញឲ្យមានយកអបវិញឆ្លងសូមទានជ្រាសាធុប្រតិហើយព្រះអង្គឲ្យមានការឲ្យយ៉ាងសពទៅតាមសម្បូររបស់ព្រះសាសនាទេសុហើយយើងនឹងឲ្យស្រន់ទឹកនៃទឹកនោះជាក្រោយយ
យើងមានความសុខដ៏ល្អស្អាតយើងមានរូបរាងស្អាតហើយបើយើងមានមកមេត្តាជាព្រះរស់ធម្មតាគេថាព្រះមានប្រកេះដើម្បីបរិភោគអាហារបានយើងគួរស្រស់ទៅផងក្នុងថែមកស្រស់ទៅឲ្យអ្នកណាបានស្រស់ទឹកដល់មេត្តាព្រះทุกคนรู้กันจิตนานาเมียนความสุขของกายสดต่อហើយគុំព្រមសាស្ត្រនឹងបានព្រះអត្តល័យឆ្លើយទៅโตយតាយកឲ្យថាអ្នកដែលបានគុំព្រមសាស្ត្រជួយអង្គព្រមសាស្ត្រអស់ពីចិត្តនឹងទៅកើតទៅខាងទេវតាអស់ពីខាងទេវតាចុះមកខាងមនុស្សលោកខាងមនុស្សលោកបានធ្វើជាអ្នកមើលជាអ្នកជាអ្នកហៅថាសិទ្ធិហើយព្រមសាស្ត្រនោះមានបានប្រសាសពព្រាកាជាតាសាសព្រាកាហើយក្នុងព្រះសូត្រនេះមានសិភៅខ្មែរយើងពីរតធៀបប្រគួតរហូតដល់77អានិតាព្រះសូត្រហើយនៅឃើញថាពេលវេលាសំស្របសួរនៃព្រះមហាពុទ្ធដីឃើញថាសំស្របតែក៏ហើយក៏ប៉ុន្តែបងខ្ញុំប្រកាសថាដើម្បីប្រែមកសួរព្រះអាចារ្យហៅថាអ្នកប្រកាសធម៌ដល់ជាតាប្រកាសធម៌ដល់សម័យរបស់សម្រងយ៉ាងច្រើនណាស់ក៏ហើយក៏ប៉ុន្តែនឹងពេលនឹងសួរខ្ញុំប្រកាសថាទឹកច្បាស់នៅមួយចំណែកថាលោកគ្រូមានការស្ទាត់ជំនាញក្នុងទេពពី3គឺព្រះដីព្រះសូត្រនិងព្រះអត្ថតែនឹងសួរឯអត់ទេសួរតែព្រះអត្ថព្រះមហាអនុញ្ញាតតើពាក្យថាព្រះអត្ថនោះប្រែថាម៉េចសូមអបស្រាយអយេតាប្រព័ន្ធសត្វនោះចូលអំពីនេះអំពីពាក្យថាព្រះអត្ថផងដែរជាមួយនឹងញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមក្នុងពិធីបន់ជោឆ្នាំថ្មីជាវេលាថ្ងៃនេះហើយមេត្រីភាពរោគាជាវត្តរាយាចេះបបអាណាជាបាសវិពុទ្ធិរិយជាវេលាឲ្យអំណាចអានុភាពនៃវិរិយាអត្តមនសិការប្ររចំពោះគុណនៃព្រះរតនត្រ័យមានប្រពោះរតនត្រ័យនេះសូមអនុសាសន៍ជួយការពារជាផងនៅអបវរអន្តរាយថ្លៃគួរប្រកបមានក្នុងស្ថានភាពទឹកចិត្តរបស់ព្រះគុណម្ចាស់គ្រប់ព្រះអង្គអត់ជាញាតិញោមជាពុទ្ធបរិស័ទទាំងឡាយសូមឲ្យចម្រើននិងអបអរគុណទាំងពួងនោះមកមានជាទីឆ្ងាយចាប់តាំងពីពេលនេះដល់រៀនតទីតបរាជយាធម្មទេសនាទេសសាមិកសេចក្តីបន្តតពីការអនុស្សាវរីយ៍ស្ដីដល់ការនមស្ការប្រដៅជាករណាជាអ្នកអស្ចារ្យសុខរបស់ព្រះមហាថាតែព្រះអង្គតាំងជាថាជាព្រះមហាកសបៈជាកណាជាព្រះអនន្តហើយក៏បានសួរថាអភិធម្មមានតែថាយ៉ាងណាអភិធម្មនេះគឺការត្រៃនេះចឹងអ្វីត្រៃនេះគឺសំដែងពីសុភាវៈបរមត្ថនិងពីសច្ចៈបរមត្ថសច្ចៈជាពីខ្លដែលពួកអង្គពីដែលលោកយើងធម្មតាអត់គឺធម្មតាគឺមិនអាចគិតបានស្មានមកបាននេះគឺជាព្រះបរមនិយាយពីចិត្តរូប
chất chất sắc đặc biệt thầy cô này cứ sự này cái con vì ho con mà thầy cô rất hao ha ăn thịt ho này tôi phải nhắc sơ tiền tiền สาธุประเป็นไทยแต่ตอนนี้กองสายปีหนึ่งแต่ทองอย่างก็แต่ทองแปดค้าเกี่ยวกับลูกไก่เล็กเกี่ยวทองรักสำหรับปีนี้จะเป็นสักรุ่นเปลี่ยนจะได้ท้ายก็ออกช่วยประกาศมาเพียบเคยท้าแต่มหาล้มเกี่ยวกับเก่งจังลงแต่ในปีนี้ก็ต้องได้ขนมประดับท้องสุดแต่แต่รุ่นเนี่ยยืนในไทยประดับท้องเรียงปีจัดสมัยเพียงจัดสมัยตอนหมอรุ่นออกกันเองประสูตรประเดี๋ยวประดับท้องเรียงร้อยออกปากนะยืนได้ต่อตอนนี้ยังมันส่วนปีติประดับท้องเย็นตีแต่ส่วนปีติมันกลุ่มขนาดนี้แต่แค่ต้นเล็กทำไมเดินเวียนมันกลุ่มขนาดแต่ไปเดินมันเพื่อตามปีติให้ไปเดินเพื่ออย่างต้นเล็กโซ่เป็นหางว่ากองฟ้าโอยินนาเป็นกองสักโยนออกไปมันกลุ่มขนาดพอ
sẽ có nó về sáng có nó ở đây mà năm cả đó nó chắc cái là các nó từ năm nhẹ luôn nó là hà quế nó là bạc quế nó tập quế cái bạc quế về này là về cái thơ là cái thơ nó phải là chúng ta vừa nãy cứ lâu lá thơ chẳng ca thơ nó từ chúng ta nó lên phải ở chẳng ai số từ bên trái trên từ này ca sao ca từ này số rồi từ bên trái chụp vào bên trái số ăn bộ từ đi สาธุแต่ตลอดเทมาบอกสายกับปีในวันจุดนั้นหากเธอมาหรือต่างโปรดให้เยอะเจ็บไข่ไข่ไม่เยี่ยวแต่พอดีในเลยเยอะเจ็บไข่เยอะกับเธอเต้หักไข่ได้กี่บาทก็หักไข่ได้ก็พอได้พอดีในเยอะเก๋จนยึดกินที่เมียนเต้จนยึดไปทางจนยึดอะไรก็มีเมียนเก๋อาบน้ำเก๋อาบน้ำเก๋เมียนไปเป็นไปเยอะก็เป็นตัวทำยืนเมียนบอกยืนจังเต้เดินน้ำเพื่อกับบ้านเดินเพื่อกับขัดไฟเพราะยึดเพื่อตัวทำของยึดเป็นจริงแล้วแต่ถามว่าตกใจเลยเรื่องตัวเองไอ้ทำค้าจนยึดที่ปลดได้ในปลดปลุกเราจะมาให้คนทำหายปลดได้ในปลดยึดเกี่ยวกับทางจิตมายึดกับความยึดที่ปลดได้ในปลดยึดตุ๊กไปเยอะโน้น้องตีนาตอนอ่างเล็กตอนหาทางโยรตอนปราบต้นก่อนแยกเรื่องรู้ทางทางชายชายที่จะใช้ผลเป็นในหลอกกันหายเราเด็ดถุยในโจมขนาดพลิกต่างๆจอมเยอะผลเป็นในเยอะเมียนปุ่มใส่เมียนสองตึกแท้เมียนหนึ่งร้อยสองอาสโกเจริญข้าวเมียนจะโตขับเป็นเรื่องต่อรถได้ออกจัดเตี้ยขาทางเป็นกลุ่มทำเยอะเลยแข่งไอ้บางเรื่องตุกบอยซับยกถึงหันมองตะเกียบพระพิภพสองหายปูนกลุ่มสัตว์หายส่องตึกเต็กหายอัมสกูลยิ่งจังเป็นโซมอยเป็ดหางน้องทลายอย่างแท้ไปออกซ้ายคนยังตามตุกบอยซับยกนี้ยกถึงหันนั้นมองเอาตะเกียบเอาแต่ซ้อนเป็นไอ้หายปูนกลุ่มสัตว์ไอ้สองตึกแรกไอ้สกูลไอ้ซูมเป็นนอนกองสายพอ đây thì là một tuần gần hàng hai chúng ta trong sự đó mà xô một cái việc to tiền còn người ta mang xô vì ấy xô mà hạt ấy ba để vô chân hàng bao bao thì trốn mà mình hạt ấy bạn vô chân hàng bao bao nó tại khơi kỳ vô nó vô ba cái cục rồi khơi kỳ căng hai bao đó khơi ba cái cho xóa hạt ấy ăn chỉ xong tập bé nên hạt ấy khơi thì khơi tám vậy đấy cái khơi hôm nay chỗ cho nó gần đây bắt sáu cái số nó đây bắt năm cái nó đấy khơi thì lấy lên năm cái rồi bên hai là thôi đấy miền em tốt học của miền sẽ vào miền hai vào miền đây hôm nay là đến bắt sáu hôm nay về chỗ cho nó cứ tập đây sẽ lấy sờ bài mấy bữa đó là sờ bài trong này nhớ vô đây vô trong hai nó phải kêu là xong nó phải qua là ra cứ tập đấy đầu tư qua đến đó thì đổ trên ta như được cả để bán snap vào đây nên tập đấy xa xịt đấy xong oi chùa này men đưa đôi vòng này để hỏi ai đến trong oi chùa này sóc nó đưa cái chọn oi chùa này tốt chọn oi chùa này cứ thu mấy đưa đôi vòng bên trong chọn oi chùa này thu đây bán đưa đôi vòng đây sửa bằng rồi các bạn cầm lá đó
ប្រាជ្ញាស្មារតីល្អសេចក្តីល្អទាំងអស់នឹងកើតឡើងឯងឬក៏ដោយសារតែធ្វើល្អដែលយើងសងទុកមកហើយធ្វើល្អដែលយើងសងទុកមកហើយហើយចឹងសូមតែយើងតាមបញ្ឈប់សេចក្តីល្អនេះកុំឲ្យល្អមកទេណាអត់ទេគឺដល់តែយើងត្រូវតែបំពេញសេចក្តីល្អបន្ថែមដូចជាការរៀបចំចង្ហាន់យកមកប្រគេនព្រះសង្ឃនេះក៏เป็นสิ่งល្អដែរសំទឹកប្រែសមាធិសិលសុទ្ធនមស្ការរហូតដល់ដល់កំពុងតែធ្វើឯងស្ដាប់ព្រះធម៌ទេសនាសូមអំពើទាំងអស់ហ្នឹងហេតុដែរហេតុអំពើទាំងអស់នេះកើតឡើងដូចស្អាតដោយសារតែតាមបានសេចក្តីសោកមែនឬក៏មិនមែនសូមអនុមោទនាសុខបញ្ញាសត្វដូចជាយោការសិក្សាបាត់ដល់មកសេចក្តីសុខដល់សែនរបស់តាមមានសូមអានទេមានទេកុំឲ្យអត់សុខមាត់យើងអត់មានអ្វីទេមិនអត់សុខមាត់សូមអនុមោទនាសូមអានណាសុខាសទ្ធាបតតវេតាសុខបញ្ញាបដិទាមោសុខបញ្ញាស័ក្តិដូចជាយោសទ្ធាដែលបន្តមកហើយនាំមកដល់សេចក្តីសុខបានមកចំពោះនៅប្រាជ្ញានាំមកដល់សេចក្តីសុខការសន្សំបុណ្យនាំមកដល់សេចក្តីសុខសូមអនុមោទនាចាត់សំណួរដែលព្រះមហាថៃបានសួរថាហេតុអីបានជារៀបចំដំណើរប្រកេនព្រះសង្ឃស្រោបទឹកព្រះសមាធិសិលនិងអំពីសេចក្តីល្អផ្សេងៗនេះអាចគឺមកពីគាត់ចង់បានសេចក្តីសុខណាទៀតចាំសូមទៀតជ្រាប សាធុប្រតិហើយចំនួននេះក៏ជាសំណួរចាប់ខំទៅតែហាក់មកអស្ចារ្យវិតាជំនឿអាបានយកច្បាប់បន្តទៅទៀតក៏ប៉ុន្តែអង្គខ្ញុំប្រកាសថាសូមបន្ថែមមកបន្តិចអំពីនៃថ្ងៃយើងមានខាងនឹងយកមកអីដើម្បីទី1ឲ្យប្រសពថែត្រូវយល់ថាទី2ដើម្បីជួបដល់អ្នកមានគុណបានបានភាពដល់ហើយទី3ដើម្បីជួយជួយបានและต้องเอาสิ่งที่กำลังนะเติมเยอะกับกลุ่มชนเยอะกับอะไรเยอะจุดจะพันมองต่อไปประเภทเอาไปสอบต่อไปเราไปสอบต่อตีพุทธศาสนาเยอะเรียนไปรวมกันรวมแต่ปีตีปีเยอะคูณถูกซักต่อไปไอ้เรียนมาต่อไปไอ้ไปรวมกันโน้ข่าวขาเกษาพระสัมมาสัมพุทธตรงเงาทางเต็มโลกที่ไปเจอสองตึกแรกไปเอาเจ็ดนางเจอขาเลยดีนาสาเจ็ดหนึ่งมาโซ่อ่างโบตะเบียเปิดเด็กตามนาตรถรถมาของทุนทำลายประกอบต่อเตียงและจิตตากับเจ้ากับจอดไปสอบแต่ที่ทำหลังนั้นก็ไปสิ่งที่สอบตอนเยอะตอนเน็ตไปท้ายอังสโกทออังสโกเวียนที่ต่างเวียนทออังสโกนั่นแหละยืนกับไทยยกทออังกาอันรันเดียสิเมเวียนตังเอาเจี๊ยบทออังสโกเวียนเลยดึงกินก็สมบัติก็ไอ้ยืนก็จับโยนเลยจับทำอังสโกเลยรู้หามีทออังสโกปกติแต่เยอะส่วนทอนี่ไม่ถูกทางสอบแต่ตอนเด็กต่อการในจุดเริ่มที่เราจะสอบเอาเราสุดทอทางอังสโกไอ้เดี๋ยวตัวจีการเป็นเราจ่อจะเตะมันเป็นกับมีทอง
ធម្មវិសេសទេសនាសង្កេតនេះក៏ប៉ុន្តែខ្ញុំប្រកាសថាសូមឲ្យព្រះខាងមកលើកបញ្ចប់នៅនៃធម្មទេសនាក្នុងថ្ងៃបញ្ចប់នៃជួរឆ្នាំនេះផង សាធុយើងខ្ញុំគិតថាទៅមួយនាទីជាអ្នកបន្តខថាអត់ចប់ហើយទៅកំណត់ទៀតនៅខាងមុខដងទៀតបានណាហើយខាងក្រោយដងយើងឲ្យស្នូលដល់ថៃដែរលោកមើលមិនឃើញណាមែនទេហើយយើងស្ដែងពេលឡោះស្ដែងពីខែគុំញាសូពីហេតុក្រាបានក្រាញាអរពេលស្គាល់ពីហេតុហើយហើយទៅហៅបីធ្វើសួរទៀតសួរទៅឯងសួរទៅឯងចង់បានអីអត់ស្មេចាំបានមកស៊ីអត់ខំរករៀនសិក្សាចាំបានចំណេះចេះដឹងបើថាមានវ័យវត្តមានការកំពុងតែមានគ្រួសារចឹងចង់បានក្រអត់ពេលចាក់ចិត្តមកចាំបានអត់ទេហ្នឹងហើយថ្ងៃចាក់ចិត្តមកទៅក៏អត់ទៅទៅហៅទៅលោកចាស់ណាតែថ្ងៃមកស្នងទុកចាក់ទៅយើងទៅដែរសន្សំទៅហើយប្រយោជន៍នៃការស្ដាប់បន្តទៅហើយចម្រើនអត់ប្រាជ្ញាស្មារតីដោយវាទូរទស្សន៍របស់ខ្ញុំកើតណាគឺរៀបរាប់ពីអង្គផងហើយមានអង្គស្ដែងតែចិត្តតាំងជាសេកាំងរូបអង្គពីអន្តេតែពួកនេះហៅថាអរបាត់និយាយពីអ្វីៗបាត់ពីហើយតែគេហៅថ្ងៃអ្នកស្ដាប់កើតមកដំណើរជាមួយគ្នាមែនទេយើងខ្លះកើតមកជើងដៃក្នុងសងគូមួយគ្នាអង្គអ្នកទៅតែដល់ពេលលោក50ជើងដៃទៅអង្គអ្នកទៅទៅឯងខ្លះណាស្គាល់ទៅឯងហ្នឹងហើយសម្លេងហ្នឹងទៅដល់ឯងទៅណាទៅណាដល់ទេដល់60ទៅបានទៀតទេតែសពបាត់ជើងដៃទៅកាន់តែច្រើនទៀតសួរថាឯងបានចាក់បានមកពីកាត់មកទៅម្នាក់ផ្សេងគ្នាអ្នកណាចេះផ្នែកខ្លួនសន្សំទៅល្អបានច្រើនជាកម្មជាបច្ច័យធ្វើឲ្យការរស់នៅបានសុខសាន្តមែនឬក៏មិនមែនឃើញភ្លើងទៀនទេភ្លើងទៀនអត់ពីអើមើលអត់បានទេហើយណាcái tôi tự nhiên đấy rồi nhà khác ốc đặt ngay thì bởi cái nén hôm nay em mới slap bà mới nấu hai này bằng chân hai này mà chân nhà khác ốc tích càng mà đã nói có slap được bộ miệng càng mà nói không tích slap được miệng nhà khác ốc ở miệng hôm nay luôn đâu đâu cái còn lại về tôi chỉ lần tiền của trái hôm nay là tổng số đâu mà rồi nó còn phải trái cái đồ vi cho bán của trái vi thua ở tiền nó trái chắc ngon ở sân tiền tổ trái vi ngon ví dụ tôi tổng là chất sắp bay sắp hôm nay là xe sẽ biết phải bán thua ở dụng tôi thôi không nó tại hai sắp học xong là nhận đồng đối với hôm trong mình ho thưa ca mà ho của làm hôm trong mìnhประมาณchừng này đêm quên mìnhประมาณchừng này mìnhประมาณca đây tiếp hai mình hỏi với thưa đấy sau tập thêm trong sới các bạn nói đó là ai dùng chỉ tiền nha mình nhờ bóc tấu tiền của trai nguyên mời được tiền môอย่างkhác vì nó chỉ mình có tiền kẹt kẹtเราสักประกอบด้วยสิ่งใดประมาณจะทำชีวิตสิ่งครับที่ใช้คือตามเรามอดไปมอดทั้งให้สำหรับหัวนะให้เอายังรวมไปสองสามบ้านก่อนให้เอายังรวมเอาตกลงไปในบ้านได้ไม่ได้โซนอ่ะมอดจะจัดทำซาในกระพอบอกประสานสังคมสอบซากับเอาสิ่งใดเอาพื้นเข้ากรอบมาประวินไหน ทำหมดนะแค่
ការខំប្រឹងឲ្យសាងអំពើល្អព្រះសង្ឃចម្រើនចិត្តទៅឲ្យពេញចិត្តក្នុងការធ្វើអំពើល្អព្រះវិហរតែខំទៅឲ្យចិត្តទូមានខ្លួនចិត្តតាមតតាមសុខាវហាការទូមានចិត្តเอาសេចក្តីសុខសូមអនុមោទនាអាចារ្យពិធីមកសំដីទីចាត់គឺស្រហោខំប្រមាហោរបស់ឯងគួរហោដល់ពេលដែលអត់សម្រាប់ធ្វើកម្លាំងប្រើដំណោសំគួរនេះគឺជាតួនៃការមិនប្រមាថតែក៏ជាស្ទប់ផ្សារនៃព្រះពុទ្ធសាសនាដែរតែនាំលោកទេវតាទាំងអស់ហើយចេះតែសាគួរតែសាឱកាសបាត់ប្រមាណសូមអនុមោទនាចាំជាអនុប្រកម្មរបស់ទេសនាដែលប្រកាសហើយបានប្រកបទីគឺករណាសូមប្រមាថប្រមូលរូបដំអត្ថបទផលទាំងអស់ដែលបានតាមអវលេតត្រៃនេះពុទ្ធដល់សពសត្វទាំងឡាយមានទេវតាជាដើមផងដែលបានបានលើហើយសូមអនុមោទនាត្រេកអរអស់ទៀតនិងសូមប្រតិទិជួបដល់ឧបការៈកិច្ចរបស់ញាតិញោមជាពុទ្ធបរិស័ទទាំងឡាយដែលបានបានលើហើយសូមអនុមោទនាចំណែកញាតិញោមពីទានស្មារតីទេសនាដោយការត្រង់ត្រាស់មានចេតនាជ្រះថ្លាក៏មានសេចក្តីប្រាថ្នាបបមកសេចក្តីសុខតាមណាក៏សូមបញ្ចេញនូវសតិសញ្ញាថាសាធុអរព្រមព្រមគ្នាអរសូមអនុមោទនាអញ្ញសង្ឃេមេនសម្រាប់តារីឯប្រកបទេសនាសម្ដែងនៅលើត្រីនេះសន្មតថាកំដោយរបស់ប្រមាណទៅដែរឯវ៉ា សាធុសាធុសាធុវត្តមន្តេលវន្តេនាមអាតពងសំវរន្តមានពុទ្ធេយោបរិតោតោសាពុទ្ធโมធម្មចោតាញញ្ញពុទ្ធកម្មពេ เอหังมามัยจักเวทยานวารังคัมเมโยกาลิกาโตสามัมโมธรรมโตตังยัมมังวัฏตังเกนิวันสังฆัยจักเวทโมตัมมังสังเทโยกาลิกาโตสาสังโมธรรมโตตังยัมมัง สมัตปาเตปัจเจเตกัจจตนาพระนานาเกนาจุลาสมรายตาเนอาราชาวนุรัตเตสาเปโพเดโตสากาปาโสตรังกระจพวเจ้าไปนอนเนจันโตวัตตะสอยตาโตจะเจตนอกไกดาปรากาพระโจเตสอยตาโตสอโดยกาวันเอเมนัสไปโรกเรเจกาปิสานาญาสักไดปรารถนากำบวงเอาสำราญการสมภลิกรรมนาเจริญลาขนมพระธนาไตรโลกอิโยเจียพอสมราญโยเจียพอสมราญโยเจียพอสมราญ สาธุสาธุสาธุที่จะเตรียมกุญแจทองเทศนาในวันสุดท้ายที่เราเอาเย็นตาสอบแต่งหลายเก็บพิเศษอยู่ในเย็นตาเราต้องมาโดยมองตามทองเทศนาของการเป็นที่ใดจงมาประสบความก้มเจตนาปัตตบริษัทแต่เพราะนี่คือจะเริ่มที่มวยร้ายใดเอาประตูมองซาสมองเยอะมาจัดแจงคนทำดีๆหรือว่าทำก็แต่งเพราะ ไม่ประอัดเอาอย่างไรก็อย่างเดียวก็การบุญเยี่ยมเขามาเดียวก็คือรวมแต่ละบ้านจำนวนไปแล้วจำนวนรวมปอนไอ้จำเป็นจำนวนเขาก็ตัดเลยประอัดเลยแรงนะยังไงเลยประอัดเลยแรงแล้วก็สร้างจำนวนรอจำเป็นเนี่ยรัฐบาลมันร้อยแรกนั้นเราสร้างอย่างน้อยเป็นการเก็บไว้ในโรงเรียนการแต่ละเกรนนะอย่าง อาจารย์ครับอาจารย์ครับคณะอาจารย์นะเกตเตงโลธรรมะเตลังเมตตาเปโตลังเยไตลังโอโตสัพพิตาโหนโตเยไตยาวรีธรรมะเต
ទៀនក្នុងឱកាសពេលនេះសូមឲ្យបានដល់និងសូមឧទ្ទិសជូនទៅពលលោកអ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាបិតាផងដល់អ្នកទាំងឡាយផងដល់យើងខ្ញុំទាំងឡាយផងសូមឲ្យបាននូវសេចក្តីសុខជាពិសេសសូមឲ្យបានផាត់សម្រាប់នូវព្រះអរហត្តផលអស់អសវកិលេសទាំងអស់គ្នានៃអនាគតជាតិនោះទៅផងសូមអនុមោទនាទាំងដែលខ្ញុំបានធ្វើហើយព្រះគុណហើយខ្ញុំថ្លែងការអរគុណផលនេះណាគុណមេត្តាបិតាខ្ញុំជាដូនរួចណាស់ដោយផងមានមិនត្រង់នេះក៏មកចូលចំទទួលផលដែលកូនចាំធ្វើ អត់ត្រង់សេចក្ដីបាក់មិនតឡា